សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងវាសនារបស់ច័ន្ទសូរីតាដូចទៅនឹងលោកបឺតសម្រាប់ដែរដែលកំពុងតែមានការជ្រុំជ្រែងយ៉ាងច្រើនពីសំណាក់អ្នកសិល្បៈជំនាញអស់រយៈពេលប្រមាណ1ខែហើយដែលច័ន្ទសូរីតាបង្ហាញវត្តមាននៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែររបស់លោកអុកណារីមហើយបានច្រៀងឆ្លងឆ្លើយជាមួយនឹងលោកបឺតសម្រាប់ក្រោមចំណងជើងថាលាទៅបំរើជាតិត្រឹមតែមួយបទនេះអ្នកគាំទ្រជាច្រើនបានកត់សម្គាល់ឃើញថាសមត្ថភាពក្មេងស្រីរូបនេះគឺពិតជាខ្លាំងអាចបកស្រាយបទចម្រៀងបានយ៉ាងពិរោះទាំងដែលខ្លួនមិនបានវឹកហាត់ពីមុនមកសោះការដែលមានសម្លេងពិរោះអមជាមួយនឹងប្រវត្តិថានាងគឺជាអ្នកនាងរស់សេរីសទ្ធាចាប់ជាតិទៀតនោះគឺកាន់តែទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្ររបស់តារាចម្រៀងមួយរូបនៅក្នុងអតីតកាលនោះគឺអ្នកស្រីរស់សេរីសទ្ធាដែលអ្នកគាំទ្រទាំងបានមានពិតជាចង់ដឹងអំពីសមត្ថភាពនៃការច្រៀងគ្រប់ទម្រង់របស់តារាចម្រៀងស្រីវ័យក្មេងច័ន្ទសូរីតាខ្លាំងណាស់ចំពោះចំណុចមួយដែលគេកំពុងតែចាប់អារម្មណ៍ខ្លាំងទៅលើតារាចម្រៀងស្រីរូបនេះគឺមានការជួយជ្រោមជ្រែងគ្រប់ទិសទីពីសំណាក់អ្នកជំនាញសិល្បៈជាច្រើនទៅលើការផលិតបទចម្រៀង original song និងបទចម្រៀង cover ឡើងវិញបទចម្រៀង original song របស់តារាចម្រៀងស្រីវ័យក្មេងរូបនេះនឹងត្រូវបានរៀបចំឡើងដោយលោកគ្រូញឹមសាវុតសហការគ្នានៅក្នុងស្ទូឌីយោរបស់លោកគ្រូបរិយដើម្បីធ្វើឲ្យយ៉ាងណាច័ន្ទសូរីតាមានភាពល្បីល្បាញនាពេលខាងមុខក្រុមហេតុផលមួយថាតារាចម្រៀងស្រីរូបនេះគឺមានសមត្ថភាពនិងគួរឲ្យអាណិតដូច្នេះលោកគ្រូទាំងពីរនឹងយិតយោងឲ្យតារារូបនេះល្បីល្បាញដូចគ្នាទៅនឹងតារាចម្រៀងមួយរូបគឺលោកបឺតសម្រាប់ដែលលោកគ្រូទាំងពីរបានផលិតបទចម្រៀង original song ចំនួន3បទកន្លងមកដែរបន្ទាប់ពីលោកគ្រូញឹមសាវុតបានអះអាងយ៉ាងដូច្នេះគេក៏ឃើញមានគ្រូភ្លេងនិងអ្នកនិពន្ធល្បីឈ្មោះដតីផ្សេងទៀតកំពុងតែវឹកហាត់ទៅដល់តារាចម្រៀងស្រីរូបនេះធ្វើយ៉ាងណាឲ្យមានសមត្ថភាពក្នុងការបញ្ចេញសម្លេងដែលមានស្រាប់ពីធម្មជាតិឲ្យកាន់តែល្អប្រសើរមួយវិញទៀតនោះគឺស្វាមទៅនឹងបរិយាកាសជាអ្នកសិល្បៈមួយរូបត្បិតថាតារាចម្រៀងស្រីវ័យក្មេងរូបនេះមិនទាន់មានបទពិសោធន៍ច្រើននៅក្នុងនាមជាអ្នកសិល្បៈដែលត្រូវជួបសហការជាមួយនឹងអ្នកជំនាញច្រើននោះទេហើយគេឃើញថានៅពេលដែលឡើងកម្មវិធីធំមួយចំនួនគឺកញ្ញានៅភ័យនៅឡើយហើយចំពោះការបកស្រាយនៅមានពេលខ្លះភ្លេចភ្លាំងត្រង់ចំណុចតូចល្អិតនៅក្នុងបទចម្រៀងដែលកំពុងតែច្រៀងនោះប្រការនេះហើយទើបមានការកត់សម្គាល់ថាច័ន្ទសូរីតាដែលម្ដាយអះអាងថាជារស់សេរីសទ្ធាចាប់ជាតិនោះនឹងមានវាសនាល្បីល្បាញដូចទៅនឹងលោកបឺតសម្រាប់ដែរនៅពេលដែលមានភាពល្បីល្បាញមានបទចម្រៀង cover ជាបន្តបន្ទាប់ហើយក៏ត្រៀមចេញបទចម្រៀង original song នេះ
កញ្ញានឹងបានឡើងឆាកតន្ត្រីធំធំដូចជាលោកបឺតសម្រាញ់ជាពិសេសគឺចូលរួមនៅក្នុងកម្មវិធីបែបអភិជនជាមួយនឹងវង់តន្ត្រីសំខាន់សំខាន់នៅក្នុងប្រទេសកម្ពុជាយើងដែលបានផ្ដួចផ្ដើមធ្វើឲ្យតារាមួយចំនួនល្បីកន្លងមកហើយហើយស្ថិតនៅក្នុងចំណោមតារាជាច្រើនគេក៏ឃើញថាច័ន្ទសូរិតាក៏ជាតារាមួយរូបនៅក្នុងចំណោមនោះដែលអាចឡើងឆាកតន្ត្រីធំនិងឆាកតន្ត្រីបែបអភិជនមួយចំនួននៅពេលខាងមុខនេះមានការលើកឡើងដូចគ្នាថាច័ន្ទសូរិតាមិនមានខ្សែឬខ្នងជាអ្នកសិល្បៈនោះទេប៉ុន្តែនៅពេលមានសមត្ថភាពពិតប្រាកដបែបនេះมันខ្វះអ្នកជួយជ្រោមជ្រែងនោះឡើយហើយពួកគាត់បានលើកឡើងស្រដៀងគ្នាថាមកពីសមត្ថភាពនៃការច្រៀងល្អបែបនេះហើយទើបមានអ្នកមកជួយគ្រប់ទិសទីបែបនេះប្រសិនបើសមត្ថភាពមិនដល់នោះទេនៅពេលដែលគេជួយក៏ពិបាកដែរបន្ថែមលើពីសមត្ថភាពនៃការច្រៀងច័ន្ទសូរិតាក៏មានរូបសម្រស់ស្រស់សុភាហើយត្រូវបានគេយកមកផ្គូផ្គងរូបសម្ផស្សជាមួយនឹងលោកស្រីរស់ស្រីសទ្ធាដែលបានចែកឋានទៅត្បិតថាមានពាក្យថាជារស់ស្រីសទ្ធាចាប់ជាតិដូច្នេះទម្រង់មុខអ្នកទាំងពីរត្រូវបានគេផ្គូផ្គងហើយថាមានភាពស្រដៀងគ្នាច្រើនសូមបញ្ជាក់ផងដែរថានៅពេលកូនស្រីមានភាពល្បីល្បាញលោកឪពុកនិងអ្នកម្ដាយរបស់តារាចម្រៀងស្រីវ័យក្មេងរូបនេះចេញមុខមកការពារកូនថាសូមឲ្យអ្នកដែលស្អប់ឬក៏មានការមិនពេញចិត្តទាំងឡាយកុំជេរប្រតិចផ្ដាសាដល់កូននាំឲ្យមានការបាក់ទឹកចិត្តដល់ពលកថ្មីនៃសិល្បៈមួយរូបនេះហើយបើមានការខុសឆ្គងយ៉ាងណាគួរលើកលែងត្បិតថាតារាចម្រៀងរូបនេះទើបនឹងប្រឡូកក្នុងវិថីសិល្បៈហើយដំណើររឿងចាប់ជាតិទាំងឡាយគឺលោកស្រីដែលជាអ្នកម្ដាយអាចបកស្រាយជូនបានគួររំលឹកផងដែរថានៅពេលដែលច័ន្ទសូរិតាចាប់ផ្ដើមមានភាពល្បីល្បាញនៅកំឡុងពេលបង្ហាញវត្តមានបានមួយសប្ដាហ៍គេក៏ចាប់ផ្ដើមប្រៀបធៀបជាមួយនឹងតារាចម្រៀងស្រីវ័យក្មេងមួយរូបទៀតគឺអុកសវណ្ណារីថាអ្នកទាំងពីរមានសម្លេងពីរោះនិងរូបសម្ផស្សស្រស់សុភាដូចគ្នាហើយអាចបកស្រាយបទចម្រៀងរបស់លោកស្រីរស់ស្រីសទ្ធាពីរោះដូចគ្នាទៀតនោះគេក៏បានដាក់ជាចម្ងល់ថាតើផលិតកម្មកាឡាក់ស៊ីនវត្រាអាចនឹងជ្រើសរើសច័ន្ទសូរិតាចូលរួមបម្រើនៅក្នុងផលិតកម្មដូចអ្វីដែលផលិតកម្មកាឡាក់ស៊ីជ្រើសរើសអុកសវណ្ណារីទៅចូលរួមដែរឬទេចម្លើយមួយនេះនៅតែពុំទទួលបានអំពីខាងផលិតកម្មនៅឡើយទេគណៈពេលដែលផលិតកម្មមួយនេះមិនដូចពីមុនឡើយគឺមានតារាក្មេងចាស់ប្រុសស្រីក៏ជើងបាត់ទៅហើយមិនមែនជាផលិតកម្មថ្មីដោយដែលកាលអុកសវណ្ណារីបានចូលរួមជាលើកដំបូងជាមួយនឹងតារាចម្រៀងប្រុសវ័យក្មេងធឿនបូរីនិងតនច័ន្ទសីមានោះឡើយសរុបសេចក្តីមកច័ន្ទសូរិតាមានវាសនាដូចទៅនឹងលោកបឺតសម្រេចដែរដែលមានមុខអ្នកជួយជ្រោមជ្រែងគ្រប់ទិសទីដោយសារតែសមត្ថភាពនិងសម្រស់ដែលមានពីធម្មជាតិបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។